គន្ធាដែលបានសួរមកខាងខ្ញុំនេះយើងបានសិក្សាស្រាវជ្រាវនេះយើងបានរកឃើញ8ចំណុចដែលជាសំខាន់ប៉ុន្តែនៅចំណុចទី9ដែលយើងមិនទាន់ទេប្រហែលជាយើងចោះនៅក្រោយប៉ុនចូលឆ្នាំហើយតែយើងទៅសិក្សាទៅពីទឹកធាទឹកនៅត្រឹមកន្លះម៉ែត្រឬក៏1ម៉ែត្រមានកន្លែងរយៈនឹងកន្លះម៉ែត្រនឹងថាតើកំណៅទឹកនឹងអាចសមរម្យយ៉ាងម៉េចអញ្ចឹងអ្វីដែលយើងបានសិក្សានេះ8ចំណុចដែលយើងបាន លើកយកមកទី1គឺយើងឃើញថាធារទឹករបស់បឹងទលេមេកងគឺមានលក្ខណៈតិចជាងរាល់ដងដោយហេតុផលគឺដោយសារតែទលេមេកងមានកម្លាំងទឹកតិបដោយសារទំនប់វារីអកិសនីនៅខាងលើច្រើនអញ្ចឹងទេវាធ្វើឲ្យ ниво ទឹកទលេមេកងហ្នឹងតិបតិចมันអាច បងទន្លេសាបទៅតាមដូចការកំណត់កាលពីមុនហើយចំណុចទី2ដោយសារការប្រែប្រួលនៃរបបទឹកភ្លៀងព្រោះឥឡូវនេះគឺយើងដឹងហើយថាបរិស្ថានកំពុងតែប្រែប្រួលខ្លាំងមែនទែនធ្វើឲ្យរបបទឹកភ្លៀងនឹងតិចឆ្នាំនេះគួរសមរាល់ឆ្នាំគឺតិចអាហ្នឹងដែលធ្វើឲ្យការបាត់បង់នៃត្រីទន្លេសាបហ្នឹងឬក៏អ្វីដែលជាភពផលធម្មជាតិនៃបឹងទន្លេសាបហ្នឹងចំណុចមួយទៀត ដែលយើងបានសិក្សាឃើញគឺគឺសិក្សាទៅលើប្រៃលិកទឹកប្រៃលិកទឹកនេះរិទ្ធរដ្ឋាភិบาลបានឯកភាពទាំងសងហើយដោយយើងបែងចែកបង្ទលិសាពចេញជា3គឺតំបន់ដេញប្រជាជនរបស់នៅតំបន់អាស្រ័យផលនិងតំបន់អភិរិយតំបន់អភិរិយនេះគឺអគុណដែលឯកដំឧបក ខាងដែលដីនគរពាណិជ្ជកម្មហ្នឹងគាត់បានទៅធ្វើកិច្ចការនឹងរួចអស់ហើយគឺបានដកមកដាក់ឲ្យទៅជាតំបន់អភិរក្សប៉ុន្តែឆ្នាំនេះយើងឃើញថាប្រជាជនបានអាស្រ័យផលដែលបានអាស្រ័យផលហើយក៏បន្តអាស្រ័យផលទៅឆ្នាំក្រោយនឹងមិនឲ្យអាស្រ័យផលទេនេះចំណុចទី3ចំណុចទី3នេះគឺដែលយើងសិក្សាទៅគឺទឹក នៅតំបន់បឹងទលេសាបនោះគឺរីងមកដល់កាពីខ្ញុំទៅលើកមុនហ្នឹងគឺចម្រូវទឹក5ម៉ែត្រនៅកណ្តាលបឹងទលេសាបហើយនៅខាងសៀមរាប5កន្លះនៅខាងបាត់ដំបងអឺ5ម៉ែត្រ7ហើយមកដល់ច្រកទ្រូងដល់13ម៉ែត្រហើយនៅមុខដើមពូនៃខេត្តកំពង់ឆ្នាំងហ្នឹងមានដល់ទៅ10ម៉ែត្រ តែឥឡូវនេះវាប្រែប្រួលអស់ហើយប្រែប្រួលអស់ហើយអញ្ចឹងយើងឃើញថាអឺធាទឹកកាន់តែតូចហើយកាន់តែរយៈធូនធូរមែនតែនដែលជាការលំបាក់ជាការលំបាក់ហើយដែលយើងសិក្សាមួយទៀតថាតើស្អីដែលជាផលប៉ះពាល់ដល់ប្រហែលថាដោយរៀបចំជីវបន្តរៀបចំជីវបន្តហ្នឹងគឺយើងឃើញហើយថា ចំណុចមួយទៀតហ្នឹងគឺការនេសាទត្រីនេសាទត្រីនេះគឺជាអំពើឲ្យហិនហោចនៅដែនត្រីទលេសាបហិនហោចដែនត្រីទលេសាបហ្នឹងយើងឃើញច្បាស់ណាស់ថាហិនហោចមាន5មាន5ប្រភេទគឺហិនហោចទី1ពេលណាយើង ដីស្រែនៅក្នុងតំបន់បឹងទន្លេសាបតំបន់បីទៅធ្វើស្រែហ្នឹងស្រែគឺយើងប្រើអីយើងប្រើឆ្នាំពលបាញ់សัตว์ល្អិតយើងប្រើជីដល់ពេលអាត្រីហ្នឹងវាស៊ីវាពលហើយដល់ពេលយើងបាញ់អាដីឆ្នាំកុំអ oi អាដីស្រកឈើដុសកុំអ oi អាដីនេះវាធ្វើអីវាធ្វើឲ្យបាត់ចំណីរបស់ត្រីចូលបើយើងកាត់ព្រៃអស់អាព្រៃលិចទឹកហ្នឹងតើស្អីដែលជាចំណីត្រីវាអត់មានចំណីត្រីវាអត់មានចំណីត្រីអាហ្នឹងដែលជាហិនហោ ដែលដែលជាហៅចំណុចទី2ហ្នឹងហោចតំបន់ដែលយើងទុកឲ្យត្រៃញាស់ហើយដើម្បីបញ្ជូនចេញមកខាងក្រៅគឺយើងដឹងហើយថាទលេឆ្មាទីទឹកអភិរិយនៃទលេឆ្មានេះគឺមាន12000ហតតាប៉ុន្តែផ្ទៃទឹកមាន8000ហតតាជាងតែប៉ុណ្្នឹងទេហើយអាចផលិតកូនត្រៃឬកូនត្រៃពងនៅទីនេះអាចធ្វើចន្លាត់បាំងទន្លេសាបបាន ហើយយកបានទៅដល់ទីនោះឥឡូវនេះទឹកនៅសល់តែ1ម៉ែតទេ1ម៉ែតកន្លែងខ្វះដល់កន្លះម៉ែតប៉ុន្តែពេលត្រីខ្ញាស់ហើយធ្វើដំណើរមកបង្កទូរទស្សន៍មករួចទេមកអត់រួចទេដោយសារអន្តៈត្រីនឹងវារត់ខ្ញុំនិយាយរាប់រយតែប៉ិនរាប់ពាន់ខ្ញុំនិយាយរាប់រយទៅចុះនឹងចាំទៅមកខ្ញុំតែម្ដងចឹងហូរចូលបំលាស់ទីគឺអត់បានទេបំលាស់ទីចូលមកទូរទស្សន៍អត់បានចំណុចទី3 ទី3ដែលជាក្រួសអសនមែនតើចុះមកទី3ដែរក្រួសអសនមែនតើគឺនិស័តខុសច្បាប់ទៅតំបន់អភិរិយនៅកណ្ដាលបឹងទលេសាទហ្នឹងគេបោះបកគោលដោយបកគោល zone 3ដែរតំបន់ហ្នឹងគឺតំបន់អភិរិយគេឲ្យយើងនិស័តទេប៉ះនឹងយប់ឡើងប៉ះនៅជុំកាមិនយប់ទេថ្ងៃទៅនិស័តនិស័តឧទាហរណ៍គេផ្ដាល់ឲ្យងង10ដៃ10ដៃហ្នឹង 100ម៉ែត្រប៉ះផ្ទុយទៅវិញ3គីឡូដី3គីឡូដីហ្មងហើយកុំលៀតគ្នានឹងស្មាទោសអត់បាន50ម៉ែត្រទេវាគិតមែនតើហ្នឹងតែធ្វើឲ្យវាបាត់បងបើយើងនេះសាត្រូវវាឲ្យត្រីអាចបន្លាស់ទីបានដល់ពេលយើងរីរកប៉ោឡូអញ្ចឹងត្រីបន្លាស់ទីមិនរួចយើងយើងឃើញត្រីប្រមាពីដើមប្រប៉ុននេះប្រវ៉ៃនេះ 3គីឡូ2គីឡូឥឡូវសោះប៉ិននេះប៉ណ្ណណាហើយអាលីយមួយទៀតអាលីយទី3មិញទី1គឺពងហើយពងហើយញាស់ចេញទី2និសាទតំបន់ដែរបាទទី3ស្អីទ្រូសម័យទំនើបឬក៏លោកសម័យទំនើបសម័យខ្ញុំគេដាក់លោកដាក់ទ្រូគេយកស្អីគេយកអាស្អីធ្វើរណាំងឥឡូវគេយកធ្វើអី គេយកស្បៃមងឬស្បៃមងទៅធ្វើលោកហើយលោកនោះរបកីឡូដីហើយកំលៀតគ្នាមិនក្រមអឺម៉ែរយម៉ែ200ម៉ែទេហើយចំងាយរបកីឡូដីតាមច្បាប់របបជលផលគេឲ្យដាក់កុលា3សង់ទីម៉ែត្រអញ្ចឹង3សង់ទីម៉ែត្រមានន័យថាម៉េច ត្រីដែលបន្តពូជវាអាចបន្តពូជបានឧទាហរណ៍ត្រីចកែងត្រីពលូងត្រីព្រួលត្រីឆកោកត្រីអដិតប្រាត្រីនេះដល់ពេលវាវាចាប់តើអាធំបានអាតូចតូចវាចាញ់ចាញ់វាអាចទៅរួចបានតែទៅទៅរួចបានដល់ពេលចាប់ទាំងអស់ពេលខែបន្តពូជបានទេអត់បានអត់បានព្រះហើយគេឲ្យដាក់លោកនឹងពីមាត់ ប្រេងមកដល់តលេតែ4គីឡូទេតែយើងដាក់ពីណាមកចាញ់ពីកំប៉ុងឆ្នាំងមកដល់ឈប់ត្រੂរហូតដល់កដាលបងទ្រវេសាទសុទ្ធតលប់ហើយយកអីទៅដាក់ស្បៃមុង1សង់ទីម៉ែត្រ1សង់ទីម៉ែត្រដាក់ត្រីអញ្ចឹងតើត្រីបន្តពូជមិនបានហេចំណុចទី4ណាទី3ចំណុចទី4 ចំណុចទី4គេច្បាប់จุลផលគេអត់ឲ្យរិទ្ធិលោកនឹងឬក៏ស្បៃម៉ងឬក៏ស្បៃមុងទៅដាក់នៅក្នុងព្រៃកូនស្រីឲ្យទៅមើលក្រោយណាព្រៃណាក៏មានដែរព្រៃណាក៏មានដែរតើវិរុសរបៀបម៉េចដែលត្រីអំឡោះទីទៅរោគចំណីទៅដល់ជាប់បាត់ហ៎ទី5នៅរដូវត្រីពង គេឲ្យនិសាទេគេឲ្យរ៉អត្រីទេប៉ុន្តែផ្ទុយទៅវិញខ្ញុំទៅខែប្រសាខ្ញុំអត់ដឹងទេដល់ពេលខ្ញុំទៅប្រាំងខ្ញុំស្លុតតែម្ដងបានន័យថារាប់ក្លោដីរាយអាខ្ញុំនិយាយថាមុខហ្នឹងសម្ណាញ់មុខហ្នឹងហើយតែមិនចឹងដឹងពេលដឹកស្រក់មកអាដេងអាដេងខ្ជៅក្រុំឬក៏ខ្ច້ອງ វាពอมនៅលើវាខំជាប់ទៅនឹងអាម៉ងហ្នឹងនៅលើហ្នឹងហើយអាទឹកហ្នឹងជឹងដឹងមកអាម៉ាច់ភូតយើងឯងម៉ាច់ភូតយើងឯងដូចខ្ញុំដើរព្រមដែរអញ្ចឹងដីណាជួលឲ្យវៀតណាមដីណាមិនជួលវៀតណាមស្ដឹងព្រាមម៉េចបានខ្ញុំដឹងដីវៀតណាមធ្វើស្មើចាញ់ខ្វែធ្វើមានកប៉ោកមានអីអញ្ចឹងខ្ញុំដឹងអាហ្នឹងគឺអញ្ចឹងមើលឃើញព្រាមឃើញព្រាមចំណុចពូធទីម៉ាន បាទទី5សុយដែលរលាយឆក់ឆក់ឆក់នឹងកើលាយឆក់មាន4ប្រភេទឆក់របបប្រជាជនថ្ងៃឡើងគាត់បូមទឹកដាក់ស្រែយុបឡើងគាត់ដាក់ឆក់អានោះមួយឆក់ទី2ឆក់ជាប្រព័ន្ធដោយបងលុយ តាមតែខ្ញុំសំភារវៃសំភារពីណាវសំភារតវៀតណាមគ្នាអាយពួកវៀតណាមពីអត់ត្រូវគ្នាទេវៀតណាម3អត់ត្រូវវៀតណាមដាក់លោកស្អប់អាវៀតណាមដាក់មងអត់ដាក់មងវៀតណាមមងវាស្អប់វៀតណាមឆក់តែអាពីនឹងស្អប់វៀតណាមឆក់ជាងគេអាវៀតណាមឆក់ហ្នឹងវាថាម៉េចទេវាថាណែពួកអាយក៏មកអញបងលុយឲ្យហើយហើយញាញហ្នឹងបុកទុបអ្ហែង

អត់បក់មកសម្រាប់ចៅអង្គខ្ញុំដេកនៅកណ្ដាលបឹងទលេសាបនាងហើយដូចដឹងឲ្យខ្ញុំដេកនៅលើក្បាលទុបអាលោកមកក្លឹបក្លឹបខ្ញុំដេកម៉ោង3ឡើងខ្ញុំឃើញទុបមកព្រៀតសត្វឆក់គ្រាន់តែយើងបិ षे ទុបពុបអានោះដឹងតែជុបយើងភ្លៀមមួយផ្លែបានអស់បើតែយើងតាមចាប់ទល់បានតាមចាប់ទល់បានថាចុះបានហេឆក់នឹងវាមាន4ប្រភេទឆក់តាជាក់ ឆោតតាច់គឺយកត្រីអតសការឬក៏គឺគឺនិយាយប៉ន្តែត្រីវាលម្អរទាំងអស់ហ្នឹងបើក៏ហៅអាចនិយាយថាត្រីលម្អរបានដែរមានត្រីឆ្លូនមានតុងមានត្រីឆ្លាំងមានត្រីប្រាមានត្រីអာដេញឈ្វៀតមានត្រីអာដេញអឺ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 ត្រីខ្សាមានតាំងពីត្រីអာដេញក្មមត្រីអឺកលាំងហាយត្រីចដោសំដោះត្រីកពတ် ហ៎សុំមេតិចោលទៅទីដោសិកាមិនតែមានលម្អដូចគ្នាដកអាឆក់កដៅស៊ីត្រីសិកាដកអាឆក់មួយទៀតចេញសម័យទំនើបនេះ60ម៉ែត្រយកទាំងអស់តឹងអាសកាទាំងយកមកទាំងអស់ហ៎រត់ចេញពីពីលោកមិនរួចចូលទៅតំបន់ឆក់ឆក់គឺនៅអនុបដ្ឋអភិរិយនោះតែម្ដង អាកិបរបស់កម្ពុជាសាបនឹងគឺបកគោធំធំឆក់នៅក្នុងហ្នឹងហ្មងខ្ញុំធានារបស់ទុកអត់តាត់2ឆ្នាំទៀតគឺអស់តែម្ដងគឺអស់តែម្ដងឥឡូវមកឃើញតើអញ្ចឹងយើងគឺអត្រៃធំធំញ៉ាំហ្នឹងត្រីដឹកមកពីក្រៅទេហើយដឹកពីក្រៅចាំខ្ញុំប្រាប់ដឹកវាមិនត្រីយើងភាកច្រើនត្រីស៊ីបាទត្រីកដោត្រីរ៉ស់ត្រី ឆ្លောင်းតំវិសិសច្ជាហាជាហាថិសកាវិសីរុក្ខៈបើហៅថារុក្ខៈទុន lê បានន័យថាស្ឡែបឡែផ្លែអីដែលសពឈើដែលវាលួយទៅអីសពឈើនឹងវិសីអានឹងជាហាដូចថិចកកែងថិស្ពិនថិអីនឹងអានាងបាច់ច្រើនទេបើថិកពាត់ថិអីវិសីសាច់ហៃជាសាច់ជាហាហើយមិនអាចនបានទេ ចឹងហើយបានវៀតណាមដឹកត្រីត្រីត្រីចិត្តដោមកមកយើងឲ្យដឹកត្រីពីយើងទៅសុកគេវិញព្រោះត្រីសុកយើងគឺលក្ខណៈធម្មជាតិឯត្រីវៀតណាមគេចិញ្ចឹមសាច់ពីណាមកជាប់អាកាសសម្ដងគេធ្វើជុកធ្វើគោវៀតណាម100លៀនអ្នកអាសាច់ហ្នឹងយកបោះទៅឲ្យត្រីហើយអាចជូនការលាយជាមួយកទੂកលាយជាមួយអាហារបំពន់ឲ្យលឿនដើម្បីយកមកឲ្យយើងហើយគេយកត្រីពីយើងទៅស៊ីវិញយកឈឺទេអាហ្នឹងខ្ញុំអត់ដឹងរੋលទេខ្ញុំអត់ដឹងរੋលទេ បាទត្រូវមាន food keeper អាណាម័យដើម្បីចូលមកឲ្យមានសុខភាពសម្រាប់ប្រជាជនខ្វះកងងប់ដោយសារតែហិងស៊ីរបស់ខ្លួនឯងបានល្អហើយនៅបន្តទៀតខ្ញុំសិក្សាអាហ្នឹងណាពេលខ្ញុំអត់មានបានធ្វើកិច្ចការហ្នឹងអាហ្នឹងជាការរលីកចំណុចទី5បាទទី5ដែលជាបញ្ហាគ្រោះថ្នាក់មែនតើចំណុចទី6 យើងធ្វើអីក៏ដោយទាំងអស់ទាំងប្រជាជនខ្វាយយើងក៏ដោយប្រជាជនយើងនេសាទយើងក៏ដោយគិតតែចមុះខ្លួនទេអត់គិតសម្រាប់វែងទេហើយខ្ញុំអាចដាក់ចំណងជើងមួយទៀតអន្ត ਰੀ ស៊ីកពឹសអន្ត ਰੀ ស៊ីកពឹសនឹងຕົកអត់បានទេតែចាប់អន្ត ਰੀ នឹងដាក់គុកឬក៏អន្ត ਰੀ នឹងដកតំណែងចោលបានទៅរួចបើຕົកអន្ត ਰੀ នឹងຕົកអត់ជាប់ទេយល់ទេ បាល់បាត់បាត់សលេងឆ្នោតយកលេងទៅហ្នឹងបាត់សលេងឆ្នោតឬក៏បាត់ត្រីស្រុកខ្មែរលេងមានអាណឹងដៃទៅកើតអាណឹងដៃទៅកើតទេស៊ីកពឹសហ្នឹងខ្ញុំមិនបកស្រាយទេប៉ន្តែខ្ញុំដឹងណាពីហ្នឹងអ្នកណាក៏ដឹងដែរត្រូវមានវិធីនការហ្នឹងបើអត់ទេយើងយើងជាការលោបាខ្ញុំដឹងថាខ្ញុំគ្រោះថ្នាក់គ្រយំ ដឹងថាខ្ញុំមានបញ្ហាតែបើខ្ញុំមិនធ្វើមិនແມ່ນសម្រាប់ខ្ញុំទេប្រាក់ខែខ្ញុំគ្រប់គ្រាន់តែសម្រាប់ចៅរបស់ខ្ញុំសម្រាប់កូនរបស់ខ្ញុំចៅទួតរបស់ខ្ញុំដែលមានឈាមជ័រជាខ្មែរដែលបន្តរស់នៅលើទឹកដីខ្មែរតើឲ្យគេຮູ້បែបម៉េចបើយើងមិនធុពមិនប្រឹងធ្វើកិច្ចការនេះអានឹងដែលយើងត្រូវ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 ຮູ້អញ្ចឹងចំណុចទី3ធ្វើម៉េចដើម្បីការពារអានឹងបានមាន4ដំណាក់កាលដែលត្រូវធ្វើការពារអានឹងបាន ទីមួយរដ្ឋាភិបាលបានធ្វើឲ្យដកព្រៃតំបន់អភិរក្សតែកម្ដោត្រូវតែព្យាយាមធ្វើទាំងអស់គ្នាគឺឈប់ឲ្យធ្វើស្រែបាញ់ឆ្នាំទីទៅតំបន់នឹងឈប់ឲ្យធ្វើស្រែធ្វើឆ្នាំនេះដោយសារប្រជាជនធ្វើឲ្យឆ្នាំក្រោយកុំឲ្យមានខ្ញុំនឹងក្រឡាប់មើលទៀតខ្ញុំដឹងថាខ្ញុំគ្រោះថ្នាក់ប៉ុន្តែខ្ញុំត្រូវតែទៅបងប្អូននៅជុំវិញបង្កទូរទស្សន៍នឹងខឹងខ្ញុំដោយសារបាត់ដី អ yeah, ្នកក្លាសពូសិតតែដីធัวតាំងពី79ចេះតែ phoot ឥឡូវនេះអត់មានលម្បាក់ទេសັດតលាយកាប់ថ្ងៃណាកាប់ខែណាឆ្នាំណាសັດតលាយវាបញ្ហាអរទាំងអស់ពូសិតតលាយវាធေါ်ជាប់ដីស្អីមានអរខ្ញុំដើរតាមសັດតលាយទេពីដើមខ្ញុំមិនអោយបានទេខាងឯកសារពីតុលាផលក៏ខ្ញុំមិនយកពីខេត្តក៏ខ្ញុំមិនយកដែរអញ្ចឹងមើលតាមសັດតលាយមិនបាច់ phoot ទេហើយសុំប្រជាជនអត់ខ្មត់បន្តិច ក្រោបបន្តិចប៉ុន្តែយើងអាចយកផលពីតំបន់នេះឲ្យបានច្រើនគឺទី2ត្រូវគោរពច្បាប់ការដាក់ឈ្មោះឬការដាក់លោបដោយប្រើសម្លាញ់មុងឈប់ទៅគោរព3សង់ទីម៉ែត្រគឺ3សង់ទីម៉ែត្រ10ដៃគឺ10ដៃมันម៉ែន4គីឡូទេហើយ4គីឡូ2 ឆ្នុកទ្រੂមកដល់បឹងទន្លេសាបត្រូវដាក់ប៉ុណ្ណឹងមិនមិនពីឆ្នុកទ្រੂមកដល់កដាលបឹងទន្លេសាប10 20គីឡូហើយក៏នៅតែលោកទៀតទេត្រូវធ្វើអាហ្នឹងបើអត់ធ្វើយើងឲលាយហើយយើងឲលាយហើយមួយទៀតឈប់កាត់ព្រៃលិចទឹកបន្តរក្សាឲ្យបានគុំនយោជនឹង bmod ត្រូវតែធ្វើធ្វើដើម្បីមនុស្សចំនួនក្រោយដើម្បីពូជយើងដើម្បីប្រវត្តិសាស្ត្រយើងដើម្បីកូនយើង ឬដើម្បីឲ្យគេទៅទស្សនកលផលិតផលត្រីចេញពីបੰដាទូរិស័ព្ទគឺល្អទេយើងអាចធ្វើសឧបនិមិត្តនៃទិសចកបੰដាទូរិស័ព្ទដល់ទៅ5ទី1យើងអាចឲ្យគេមើលត្រីបੰដាទូរិស័ព្ទដែលមានពូជនៅក្នុងសកដល់មហាសាលនេះដល់ធ្វើផ្ទះកញ្ចក់សិង្ហបុរីគេធឺតាតោបមួយគេយកលុយមិនចេះតិចតើត្រីសិង្ហបុរីណាស្វើនៅកម្ពុជា គ្រាន់តែត្រីចង្វាមានគ្រប់ប្រភេទគ្រាន់តែត្រីក្ភ្លាញក្ភ្លាញគ្រប់ប្រភេទគ្រាន់តែត្រីគ្រាន់តែត្រីក្មុំត្រីកពាត់ត្រីកេះវាសកម្មភាពហ្នឹងនេះឃើញនេះយើងអាចធ្វើនឹងមួយទីមួយគឺលក្ខណៈទី2អាចឲ្យគេមកកេងនៅលើដើមស្យដើមរាំងទី3ឲ្យគេធ្វើមកហូបដែលចេញពីផលិតផលត្រីដែលមានបរិស្ថានល្អ ទី4អាចគេមកព្យាបាលជំងឺផ្លូវចិត្តផ្លូវកាយពេលចាស់គេមកអាចគេនៅលើទឹកទឹកនឹងបានយ៉ាងស្រួលទៀតទី5ដែលយើងអាចយកពីនឹងមកយើងអាចឲ្យគេទៅមើលសัตว์ស្លាតដែលរស់នៅដល់ធម្មជាតិឥឡូវសัตว์ហ្នឹងតម្លៃទុំអត់បានទេមានទុំមានកសាលមានតយ៉ងមានស្អីរស់នៅបែបហ្នឹងបានច្រើនអស់តើគេអាចថតបានទេ គេអាចយល់នៅបែបនឹងបានទេសម្បត្តិរបស់មហាសាលនេះដែលខ្មែរត្រូវរក្សាទុកដីហុកសប164ម៉ឺនហតតានេះមិនច្រើនទេខ្មែរអាចជំនួសបានអាចខ្មែរអាចជំនួសបានអាចរកដីជំនួស lain នឹងបានបងប្អូនដែលធ្វើនេះសម្រាប់កុំខឹងខ្ញុំអីខ្ញុំធ្វើនេះសម្រាប់កូនយើងសម្រាប់ខ្មែរខ្ញុំដឹងថាខ្ជិលខ្ញុំ តែអ្នកត្រូវតែគិតរឿងកិច្ចការហ្នឹងអនុវត្តច្បាប់កម្រិតមនុស្សមិនអើយល់នឹងបังទរសាយ៉ាងម៉េចចំណុចមួយទៀតដើម្បីរក្សាព្រោះចោលផ្លាស្ទិកអាលីមួកខ្ញុំបាញ់យីទេផ្លាស្ទិកទឹកអញញៃចាក់ចូលទៅនឹងអីនឹងត្រូវរៀបចំ79មីការអត់មាន អ <rul> ឡេកូវីណេនធ្វើមើលដល់នឹងសំមួនដល់ចំណុចទី6ការពៀឥឡូវកំពុងតែសិក្សាហើយខ្ញុំសិក្សាមិនទាន់ចប់ខ្ញុំនឹងទៅសិក្សាចប់ក្នុងជូនទៅរាជរដ្ឋាភិបាលគឺយើងធ្វើទំនុកឬក៏ហៅទ្វឿទឹកទ្វឿទឹកនេះមានសម្រាប់សំខាន់3ទី1អាចរក្សាតំបន់ប្រៃទឹកទឹកចង់ឲ្យទឹកនៅប៉ុណ្ណានៅប៉ុណ្ណា ដកសារទឹកភ្លៀងទូបីទឹកទៅលេមេកងគ្មានស្ថិរភាពក៏យើងអាចរក្សាធានាទឹកនៅក្នុងបាល់អាដែរធ្វើទឹកទី2អាចឲ្យកសិករប្រើប្រាស់បានកាលណាទឹកវាទុបវាអត់ហូរចេញស្ទឹងទាំងអស់ដែលហូរធ្លាក់មកបឹងទៅលេសាគឺមានទឹកទាំងអស់ឥឡូវនេះតើមើលបឹងជុំអានេះអានេះស្ទឹងគីនិតស្ទឹងអានេះសែនស្ទឹងអីចាំស្គួតទៅហើយដោយសារអីដោយសារវាកាលណាទឹក លុយ sap អត់មានតុបានវាហូរអស់ហូរធ្លាក់ទៅមេគង្គណោះវាធ្លាក់ទៅសមុទ្រអញ្ចឹងបើយើងបាត់បានមិនបាច់ទៅធ្វើទ្វាទឹកងំអស់លុយឯងបង្កជំងឺឬងាយជិះសំទោខាងធនធានទឹកខ្ញុំអត់មានទៅចេះដឹងចេះបើគាត់អានេះសិក្សាទៅវិញឃើញវិញឃើញតាមមុខខ្ញុំបានលឺដែរចង់យកអាទឹកពីអាដេញទៅលេបៅមកធ្វើតាមអាដេញ អ៉ាដែញអូស្ត្រាលីធ្វើទៅយកមកប្រប្រះនៅតាមខេត្តហ្នឹងប៉ុន្តែថាអស់ដើមធំអានេះអស់ដើមតិចទេអស់ដើមតិចទេធ្វើនៅស្ពានជូរច្បាខ្ញុំទីជិតចប់ខ្ញុំនឹងរៀបចំឯកសារហ្នឹងទៅឲ្យរដ្ឋាភិបាលជាអ្នកសម្រេចដើម្បីអីរដ្ឋាភិបាលទឹកបានត្រីក៏អាចបំលាស់ទីចូលបានហើយបើសិនជាត្រីបានបំលាស់ចូលបានក៏ងាយស្រួលដែរយើងមានកាពះដឹងទលេសាទមួយគឺទលេសាខ្មាចង់បានត្រីអី ចង់បានត្រីបលុំចង់បានត្រីអីចង់បានត្រីដេញអអអអអីដែលល្បាក់ព្រោះត្រីនៅទន្លេមេគង្គមានត្រី5ប្រភេទតែវាស៊ីស្លែហើយនៅទន្លេមេគង្គវាម្លាស់ទីត្រីខ្សាស្គាល់ត្រីខ្សាត្រីកបីត្រីខ្សាទាំងកបីនឹងមកដូចគ្នាបើថាខ្សាមកធំបាវ៉ាបាសីត្រីក្អែកត្រីបលុំត្រីក្អែកវាស៊ីស្លែវាមក ពីអាដែងទលេសេសានអីហ្នឹងអាចយកមកដាក់នៅនឹងអាដែងទលេស្មាហ្នឹងហើយផ្ជោះធ្វើវារីវត្តកម្មញាស់ហើយប្រលែងចូលបឹងទលេសាទមិនខ្វះត្រីទេធ្វើអញ្ចឹងតា2ឆ្នាំបើខ្វះត្រីខ្ញុំលោកនោះជីហេតុអីគេជីកស្រះមួយមិនចំត្រីបានត្រូវរອບតោនចុះ បឹងទលេសាត់មានដល់ទៅ60 140000ហតតាហើយយកត្រីនឹងមិនចិញ្ចឹមផ្កាយមិនបានត្រីតែបានធ្វើតបានខ្ញុំទូកខ្ញុំតែនិយាយចែកទៅជុលតួអញ្ចឹងអាហ្នឹងខ្ញុំនឹងរៀបចំធ្វើកិច្ចការហ្នឹងហៅខ្ញុំបញ្ជូនទៅអស់ប្រមាណអីប្រមាណខ្ញុំមិនដឹងទេកិច្ចការសម្អាងបោះរដ្ឋថាពិបាកជប់ទឹកមកបានបានតែកសិករស្ទឹងទាំងអស់ ដែលមាននៅជុំវិញបឹងទលេសាទមិនស្ងួតទឹកមិនបាច់ធ្វើធ្វាទឹកទេធ្វើតែនឹងមួយគឺបានន័យថាទឹកនៅទាំងអស់ខ្ញុំនិយាយនេះសំទោសខ័យលោកខាងធនធានទឹកធូរហើយក៏មកកុំកុំខឹងខ្ញុំក្នុងខាន់តែលឿនទេហើយគម្រោងនេះខ្ញុំនឹងដាក់ជូននៅពេលឆាប់ឆាប់នេះកំពុងតែសັບសាហើយមួយទៀតដែលយើងត្រូវគិតយើងត្រូវគិតកាលណា យើងបានផលិតផលរបស់ខ្មែរដែលសិតសង់ទៅជាលក្ខណៈធម្មជាតិយើងអាចប្រាប់ពិភពលោកថាកម្ពុជាជាសួនច្បារសម្រាប់ពិភពលោកកម្ពុជាគឺជាកន្លែងដ៏អស្ចារ្យមួយដែលអ្នកអាចមកមើលហើយគ្មានប្រទេសណាដូចបឹងដែលធំអញ្ចឹងមាននៅរុស្ស៊ីគេហៅបឹងបៃកាល់ប៉ុន្តែបឹងទន្លេសាបសម្បូរត្រីជាងបឹងបៃកាល់ទៅទៀតហេតុអីក៏យើងមិនត្រូវរក្សាហើយបើមិនធ្វើទ្វាទឹកទេទឹកទៅលើមេគង្គ ដោយសារតែវិរិយាគិសនីចច្រើនវានឹងមានបញ្ហាអានេះខ្ញុំគ្រាន់តែគិតប្របប៉ុណ្្នឹងឯងសូមអរគុណព្រោះវែងពេកក៏ពិបាកដែរសូមសូមអរគុណ